មន្ត្រីរដ្ឋបាលសាលាស្រុកសាច់គណ្ដាលខ្វះទំនួលខុសត្រូវនិងមគ្ងាយអ្នកសារព័ត៌មានកាលពីថ្ងៃទី20ខែគំភៈឆ្នាំ2023ក្រុមការងារនៃអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពបានចោទបេសកកម្មយកព័ត៌មានស្ដីពីការទំនាស់ដីធ្លីមួយករណីស្ថិតនៅក្នុងភូមិព្រៃតកៅឃុំព្រៃតកៅស្រុកសាច់គណ្ដាលខេត្តគណ្ដាលតាមការពឹងពាក់របស់លោកអែមសផលជាជនរងគ្រោះ នៅថ្ងៃដដដែលក្រុមការងារក៏បានទទួលក្នុងការសំណពိုးពីម្ចាស់ដីដែលមានប្លង់កម្មសិទ្ធិកាន់កាប់អចលនវត្ថុស្របច្បាប់ប្លង់រឹងឲ្យជួយទៅជួបជាមួយអភិបាល នៃគណៈអភិបាលស្រុកខសៃគណ្ឌាលសំសម្ភាសនិងសំនយោបល់ដើម្បីជាមូលដ្ឋាននៃការដោះស្រាយដំណោះដីធ្លីដែលមានអាស័យដ្ឋានដូចខាងលើហើយនៅពេលនោះក្រមការងារបានចូលទៅក្នុងសាលាស្រុកខេតកណ្ឌាលបានទៅជួបជាមួយមន្ត្រីរដ្ឋបាលសាលាស្រុកហើយក្រមការងារនៃអង្គភាពសាព័រមានកម្ពុជាសន្តិភាពបានសំជួបជាមួយបុគ្គលិករដ្ឋបាលសាលាស្រុកហើយគេបានសួរថាពូ ពីណាមានការអីហើយក្រុមការងារនៃអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពបានជម្រាបបុគ្គលិកនោះថាពួកយើងខ្ញុំ ជាក្រុមការងារនៃអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពមកសុំជួបលោកអភិបាលស្រុកនិងដើម្បីសាកសួរនិងសុំយោបល់លើបញ្ហារបស់លោកអែមសុផលដែលមានវិវាទដីធ្លីនៅភូមិព្រៃតកៅឃុំព្រៃតកៅស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលបុគ្គលិកម្នាក់នោះក្រោយពីបានស្ដាប់រួចក៏សុំបានសារព័ត៌មានពួកយើងខ្ញុំយកទៅថតចំឡងឲ្យបុគ្គលិកម្នាក់នោះក៏បាននិយាយប្រាប់ទៀតថាពេលនេះ ពិបាកស្រុកលោកជាប់ប្រជុំហើយបាននិយាយមកក្រមការងារបន្តទៀតថាມັນចាំបាច់ជួបដល់មេទេជួបត្រឹមខ្ញុំបានហើយក្រោយពីបុគ្គលិកម្នាក់នោះ យកបានថតចម្លងរួចក៏បានឲ្យក្រមការងារមកវិញដោយភ្ជាប់មកជាមួយស្រោមសម្បត្តិចំនួន4ស្រោមសម្បត្តិនៅក្នុងស្រោមសម្បត្តិនីមួយនីមួយមានដាក់លុយចំនួន10000រៀលទៅវិញហើយនោះក្រមការងារមានការឆ្ងល់យ៉ាងខ្លាំងហើយក្រមការងាររបស់យើងក៏បានប្រគល់លុយនោះឲ្យទៅបុគ្គលិកនោះវិញក្រមការងារ យើងបាននិយាយปรับបុគ្គលិកនៅទីនោះថាពួកយើងខ្ញុំទាំងអស់គ្នាមកទីនេះមិនបានមកសុំលុយទេឬទទួលលុយសំណុកនោះទេគឺពួកយើងខ្ញុំចុះមកធ្វើការងារជួនប្រជាពលរដ្ឋដែលបានពឹងពាក់នៅពេលនោះពួកគេបានតាកតងទៅប្រធានរដ្ឋបាលរបស់ពួកគេហើយក្រុមការងារអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពក៏បាននៅរងចាំជួបលោកអភិបាលស្រុកប៉ុន្តែពួកគេបុគ្គលិករដ្ឋបាលស្រុកធ្វើការ ដូចជាมันទៅចូលខុសត្រូវសោះលឺការងាររដ្ឋបាលដែលមានភี้ยวមកតំណែងតំណងការងារក្រោយមកប្រហែលចិត្តមួយម៉ោងទើបប្រធានរដ្ឋបាលឲ្យចូលជួបប្រធានរដ្ឋបាលនាយីពាកមិនសំរុំសោះតែម្ដងដោយបាននាយីថាពួកលោកមកទីនេះមានការអីពួកលោកមកអត់មានតំណែងតំណងមុនសោះតាមពិតខ្ញុំត្រូវឲ្យលោកទៅវិញខ្ញុំមិនទទួលទេ ហើយបើនៅកន្លែងគេវិញគេដេញចាញ់ហើយគេមិនជួបទេនេះជាពាក្យសម្ដីរបស់ប្រធានរដ្ឋបាលខសៃកណ្ដាលម្នាក់នេះនៅពេលនោះក្រុមការងារអង្គភាពសាព័ត៌មានកម្ពុជាសន្តិភាពបានមកអង្គភាពវិញដោយមិនបានទទួលនៅចំឡាយពីសាលាស្រុកខសៃកណ្ដាលឡើយនៅពេលនេះអង្គភាពសាព័ត៌មានកម្ពុជាសន្តិភាពសំសួរទៅលោកអភិបាលនៃគណៈអភិបាលស្រុកខសៃកណ្ដាលថាតើនេះជាទម្លាប់របស់ លោកអភិបាលស្រុកនិងមន្ត្រីក្រមអាវាទឬបើមានអ្នកសាព័រមីនទៅស្នើសុំការបំភ្លឺឬសុំការបកស្រាយលើករណីផ្សេងផ្សេងដែលកើតមាននៅក្នុងមូលដ្ឋានរបស់ខ្លួនហើយបែជាឲ្យលុយអ្នកសាព័រមីនកំឲ្យសួរនាំទៅវិញតើតង្វើបែបនេះធ្វើមកលើអ្នកសាព័រមីនមានន័យដូចមួយណីអង្គការសាព័រមីនកម្ពុជាសន្តិភាពសូមជំរាបជូនដំណឹង នេះទៅអៃដាមអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលផងថាសូមមើលលឺការអនុវត្តសកម្មភាពការងាររបស់មន្ត្រីសាលាស្រុកខសៃកណ្ដាលផងតើមន្ត្រីសាលាស្រុកខសៃកណ្ដាលគិតបែបណាមកលឺអ្នកសាព័ត៌មានអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាព សោមជំរាបថាអង្គភាពសាព័រណីកម្ពុជាសន្តិភាពមិនមានកលការឬកូនយោបាយទៅទទួលលុយសំណូកឬសោកប៉ាន់ពីអង្គភាពស្ថាប័នឬបកគលណាមួយឡើយសោមមន្ត្រីសាលាស្រុកខ្សាច់កណ្ដាលគ្រប់ជាន់ឋានៈបញ្ឈប់ជាបន្តនៅរាល់សកម្មភាពឲ្យលុយកាក់ដល់អ្នកសារព័ត៌មានដើម្បីបិទបាំងរឿងអយុធធម៌បន្តទៀតអង្គភាពសាព័រណីកម្ពុជាសន្តិភាពសំរោងពោដល់អាញាធិបស្រុកខ្សាច់កណ្ដាលទាំងអស់ សោមកំយកអ្នកសាព័រមានជាសត្រូវសោម អនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចតែងតែកបានយកចិត្តទុកដាក់ជាមួយនឹងអ្នកសារព័ត៌មានលឺកម្ពស់គិត្សានុភាពប្រទេសកម្ពុជានិងសិតស្រីភាពអ្នកសារព័ត៌មានដើមបីរួមសហការគ្នាជាកំព្លាំងកសាងជាតិមាតុភូមិញោមបាទមីរមោកម្ពុជាសន្តិភាពនមជំលោកអ្នកដាយ ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Rimva Mix3 មិនចាក់មិនលេបមិនវះកាត់ក្រនតែលិបណោហារ៉ាភិភូមបូឌីសេរ៉ូមស្បែកស្អាតក្លិនក្រអូបនិងជឿជា